ជារៀនសួរប្រិយមិត្តទាំងអស់គ្នានេះគឺវត្តមុខវត្តប្រពុតមានជ័យហើយឥឡូវនេះមានរូបចម្លាក់ព្រះសង្ឃឆ្លាក់ដោយថ្មនៅស្នាដៃកូនខ្មែរដែលនៅខេត្តព្រះវិហារតែម្ដងហើយនេះគឺថ្មសុទ្ធតែម្ដងគឺឆ្លាក់ព្រះអង្គទាំងរូបប្រពុតនិងរូបព្រះសង្ឃនិងរូបចម្លាក់ទាំងអស់នេះគឺធ្វើដោយស្នាដៃកូនខ្មែរតែម្ដងដូច្នេះវត្តប្រពុតមានជ័យកំពុងតែដំណើរការហើយហើយអំណោយទាំងនេះគឺប្រហែលជាបានមកពីទីក្រុងម៉ែលប៊នតែម្ដងដូច្នេះម៉ែលប៊នជួយធំធេងណាស់មិនតិចតួចទេហើយអីវ៉ាន់មិនមែនតែត្រឹមប៉ុណ្្នឹងទេតែមានតទៅទៀតមានទាំងស៊ីក្លូមានទាំងធុកធុកបន្តទៅទៀតដូច្នេះគាត់នឹងអភិវឌ្ឍនៅរចនាសម្ព័ន្ធរបស់ខ្មែរដែលមានគឺគាត់នឹងប្រមូលយកមកដាក់នៅឯវត្តប្រពុតមានជ័យដូច្នេះបើសិនជាបងប្អូនស្រឡាញ់វប្បធម៌ខ្មែរប្រពៃណីខ្មែរហ្នឹងសូមឲ្យមេត្តាជួយផ្គត់ផ្គង់ដល់វត្តនេះសំខាន់ណាស់គាត់ជាមនុស្សម្នាក់ដែលស្រឡាញ់នៅប្រពៃណីខ្មែរហើយស្រឡាញ់នៅវប្បធម៌ខ្មែរចង់រក្សានៅអ្វីៗនេះគឺដីប្រហែលជាប្រមាណហិកតានោះ6ហិកតានោះដែលដីនេះធំណាស់បាទដូច្នេះចង់ឲ្យវត្តនេះចេញធ្លោលេចធ្លោឡើងដើម្បីបង្កបង្កើតនូវលក្ខណៈសម្បត្តិជាតិខ្មែរមួយដែលនៅលើទឹកដីអូស្ត្រាលីតែម្ដងបាទសូមអរគុណជួយ Like NC HK Media បាទសូមអរគុណ